កញ្ញាខេមរៈស្រីមុនត្រៀមជ្រៀងពីកម្មវិធីនៅខេត្តព្រះសីហនុក្រោយប្រកាសឡើងឆាកដោយដើមវិញតារាចម្រៀងជើងចាស់លោកអុកញ៉ាខេមរៈស្រីមុនកំពុងត្រៀមខ្លួនឡើងជ្រៀងក្នុងកម្មវិធីចំនួន2នៅខេត្តព្រះសីហនុនៅចុងសប្តាហ៍នេះនឹងដើម្បីអបអរសាទរក្នុងពិធីបុណ្យសមុទ្រដែលប្រារព្ធធ្វើឡើងនៅក្នុងខេត្តព្រះសីហនុចាប់ពីថ្ងៃទី9ដល់ថ្ងៃទី11ខែធ្នូឆ្នាំ2022ខាងមុខនេះផងដែរកាលពីថ្ងៃទី4ខែធ្នូឆ្នាំ2022លោកអុកញ៉ាខេមរៈស្រីមុនបានប្រកាសលើបណ្ដាញសង្គម Facebook របស់លោកថាលោកនឹងត្រឡប់មកចូលរួមការប្រគំតន្ត្រីឲ្យសកម្មដូចមុនវិញសារនេះបានធ្វើឲ្យអ្នកគាំទ្ររបស់លោកជាច្រើនបង្ហាញអារម្មណ៍សប្បាយរីករាយយ៉ាងខ្លាំងនិងសង្ឃឹមថាលោកអុកញ៉ានឹងបន្តបញ្ចេញសំនៀងលើឆាកតន្ត្រីធំធំព្រមទាំងចេញនូវបទចម្រៀងថ្មីៗបន្ថែមទៀតតបតាមការអញ្ជើញតារាចម្រៀងខេមរៈស្រីមុននឹងចូលរួមជ្រៀងនៅក្នុងក្លឹបកំសាន្តថាក់ស៊ីផាប់នៅក្នុងក្រុងព្រះសីហនុនៅរាត្រីថ្ងៃទី8ខែធ្នូឆ្នាំ2022លើពីនេះលោកអុកញ៉ាស្រីមុននិងតារាចម្រៀងល្បីៗជាច្រើនរូបទៀតនឹងសម្ដែងលើឆាកតន្ត្រីអិនឈើក្នុងព្រឹត្តិការណ៍ប្រគំតន្ត្រីបុណ្យសមុទ្រដ៏កក់ក្ដៅរយៈពេល3ថ្ងៃពេញពីថ្ងៃទី9ដល់ថ្ងៃទី11ខែធ្នូនៅក្រៅឆ្នេរអារីស្តូនក្រុងព្រះសីហនុអមដោយកម្មវិធីសប្បាយៗនិងការសម្ដែងសិល្បៈជាពិសេសជាច្រើនគូបញ្ជាក់ផងដែរថាតារាចម្រៀងខេមរៈស្រីមុនទទួលបានភាពជោគជ័យលើការងារសិល្បៈរយៈពេល7ទសវត្សរ៍មកហើយតាំងពីលោកចេញបទដំបូងនៅមុខដូចជាបទប្រលិតបាត់បឹងនិងបទអន្តរស្នេហ៍ជាដើមប៉ុន្តែរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះលោកក៏បានងាកមកចាប់ចំណុចថ្មីមួយទៀតគឺលើវិស័យអចលនទ្រព្យដែលបានធ្វើការអភិវឌ្ឍជាផ្ទះនិងដីលោនៅតំបន់មួយចំនួនជាពិសេសក្នុងខេត្តបន្ទាយមានជ័យនិងខេត្តសៀមរាបដែលធ្វើឲ្យលោកឃ្លាតឆ្ងាយពីការងារសិល្បៈមួយរយៈ